លោកដូណាល់ត្រាំថាលុយដុល្លារឡើងថ្លៃកំពុងធ្វើឲ្យផលិតកម្មនៅអាមេរិកតែរដ្ឋមន្ត្រីហិរញ្ញវត្ថុអាមេរិកច្រានចោលយុទ្ធនាការឃោសនារោគសម្លេងឆ្នោតផ្លូវការមិនទាន់បានចាប់ផ្ដើមផងអធិពលនៃលុយដុល្លារកំពុងក្លាយជាកម្មវត្ថុជជែកដេញដោលគ្នាយ៉ាងក្តៅគគុកជាបណ្ដាបណ្ដាហើយនៅក្នុងសង្គមប្រជាធិបតេយ្យនៅសហរដ្ឋអាមេរិកលោកស្រី Janet Yellen រដ្ឋមន្ត្រីទទួលបន្ទុករដ្ឋនាគារសហរដ្ឋអាមេរិកបានចេញសេចក្តីរាយការណ៍ដោយច្រានចោលការលើកឡើងរបស់លោកដូណាល់ត្រាំបេក្ខជនប្រធានាធិបតីមកពីគណៈបក្សសាធារណរដ្ឋដែលថាការឡើងថ្លៃនៃប្រាក់ដុល្លារកំពុងធ្វើឲ្យគាំងផលិតកម្មនៅក្នុងប្រទេសនេះបញ្ជាក់តាមការចុះផ្សាយរបស់សារព័ត៌មាន The Age លោកស្រី Janet Yellen រដ្ឋមន្ត្រីរដ្ឋនាគារសហរដ្ឋអាមេរិកបានច្រានចោលទាំងស្រុងនៃការលើកឡើងរបស់លោកដូណាល់ត្រាំបេក្ខជនប្រធានាធិបតីរបស់គណៈបក្សសាធារណរដ្ឋដែលថាការឡើងថ្លៃរបស់ប្រាក់ដុល្លារកំពុងធ្វើឲ្យគាំងផលិតកម្មនៅក្នុងប្រទេសលោកស្រីបានអះអាងថាប្រាក់ដុល្លារអាមេរិកចាំបាច់ត្រូវតែពិចារណាឲ្យបានល្អិតល្អន់មុននឹងវាយតម្លៃពីផលប៉ះពាល់របស់វាលោកស្រីបានបន្ថែមថាលុយដុល្លារកំពុងដើរតួនាទីយ៉ាងសំខាន់ក្នុងចរន្តនៃការធ្វើពាណិជ្ជកម្មអន្តរជាតិពោលគឺវាមានចំណុចពិសេសជាច្រើនលើសពីអ្វីដែលមនុស្សគ្រប់គ្នាមើលឃើញដូចជានៅពេលប្រាក់ដុល្លារឡើងថ្លៃវាអាចបង្អាក់ការនាំចេញនិងរួមចំណែកដល់ការនាំចូលប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយវាមានបញ្ហារួមផ្សំជាច្រើនទៀតដែលពាក់ព័ន្ធទៅនឹងសេដ្ឋកិច្ចដែលត្រូវតែពិចារណាឲ្យបានច្បាស់លាស់លោកស្រី Janet Yellen បានលើកឡើងនៅក្នុងបទសម្ភាសន៍មួយកាលពីថ្ងៃសុក្រសប្តាហ៍មុនថាគណៈបក្សសាធារណរដ្ឋអាចកំពុងតែបង្ហាញចំហមិនចង់ឲ្យប្រាក់ដុល្លារឡើងថ្លៃលោកស្រីបានអះអាងថាច្បាប់ដែលអនុម័តដោយរដ្ឋបាលប្រធានាធិបតី Joe Biden នៃគណៈបក្សប្រជាធិបតេយ្យដែលត្រូវបានគេហៅថា BD-nomic គឺជាច្បាប់ដែលកំពុងឲ្យមានការងើបឡើងវិញនៅពាណិជ្ជកម្មបន្ទះសៀគ្វីអគ្គិសនីនិងថាមពលស្អាតហើយក៏កំពុងតែស្ថិតនៅក្នុងដំណើរការនាំទៅរកការកាត់បន្ថយអតិផរណាដូច្នេះហើយទើបបានជាលុយដុល្លារមានភាពរងងាប់រដ្ឋមន្ត្រីរដ្ឋនាគាររូបនេះបានបន្ថែមទៀតថាកម្លាំងសេដ្ឋកិច្ចដ៏រឹងមាំរបស់សហរដ្ឋអាមេរិកកំពុងទាញមូលធនបរទេសនិងបង្កើនតម្លៃប្រាក់ដុល្លារដែលវាជារបៀបដែលប្រព័ន្ធសេដ្ឋកិច្ចរបស់អាមេរិកគួរតែដំណើរការបន្តដើម្បីធានាភាពខ្លាំងនៃមហាអំណាចសេដ្ឋកិច្ចលេខ1នៅលើពិភពលោកយ៉ាងណាក៏ដោយលោកដូណាល់ត្រាំអតីតប្រធានាធិបតីអាមេរិកបានលើកឡើងពាក់ព័ន្ធទៅនឹងលុយដុល្លារឡើងថ្លៃនេះថាអាមេរិកកំពុងមានបញ្ហារូបិយប័ណ្ណធំហើយថាគ្មាននរណាម្នាក់ចង់ទិញផលិតផលរបស់អាមេរិកនោះទេព្រោះវាថ្លៃពេកដោយសារតែលុយដុល្លារវាថ្លៃបេក្ខភាពប្រធានាធិបតីនៃគណបក្សសាធារណរដ្ឋរូបនេះបានអះអាងទៀតថាដៃគូពាណិជ្ជកម្មដ៏ធំបំផុតរបស់អាមេរិកមួយចំនួនបានខូបខិតគ្នាដើម្បីរក្សារូបិយប័ណ្ណរបស់ពួកគេឲ្យមានតម្លៃថោកបើធៀបនឹងប្រាក់ដុល្លារដើម្បីទទួលបាននូវអត្ថប្រយោជន៍ដ៏អយុត្តិធម៌ដោយឡែកប្រសមាជិក JD Wen ដែលបានស្ម័គ្រចិត្តធ្វើជាអនុប្រធានាធិបតីនៅពេលដែលលោកត្រាំឈ្នះឆ្នោតនោះក៏បានលើកឡើងស្រដៀងគ្នាថាការធ្វើឲ្យរូបិយប័ណ្ណអាមេរិកមានតម្លៃថោកនឹងផ្ដល់ឲ្យក្រុមហ៊ុនផលិតរបស់អាមេរិកនៅឱកាសដ៏មុតស្រួចក្នុងការវាយលុកលើទីផ្សារ